ណានៅក្នុងធម្មបទអថកថាត្រង់សហសវៈញាតិញោមព្រះអង្គសម្ដែងប្រារព្ធលើនាងកណ្ឌលៈកេសីកសអូណជឹងដកសអេសសអីកណ្ឌលៈកេសីញាតិញោមនាងដំបងឡើយស្រីស្អាតណាស់ញាតិញោមស្អាតណាស់អាយុបាន16ឆ្នាំបើយើងគិតមើលទៅវ័យ16ឆ្នាំសម័យនោះស្អាតម្ដាយឪពុកຕົកដាក់ល្អប៉ុន្តែមានបុរសមកស្ដីតដឹងមកចែកចៅឪពុកម្ដាយឲ្យតែនាងមិនព្រមយកឯញាតិញោមធ្លាប់មានកូនកំមុំដឹងណាណ៎តែយាយណ៎ណងាយកាលណាគេមកចែកចៅគាត់ម៉ែឪឲ្យតែគាត់មិនស្រឡាញ់ឯនាងដឹងកំព្រមយកណ៎ណាកំព្រមយកធ្វើប្រសាទរហូតដល់7ជាន់ញាតិញោមដាក់នាងនឹងនៅលើជាន់ទី7ឲ្យអ្នកបំរើម្នាក់នៅឯក្រុងរាជក្រឹសសិទ្ធិនឹងតើនៅឯក្រុងរាជក្រឹសថ្ងៃមួយបរិជាចាប់បានចៅចាប់បានចៅយកចៅនឹងយកទៅសម្លាប់យកទៅសម្លាប់ដល់ភ្នំមួយជីនគរញាតិញោមយកចៅយកទៅសម្លាប់បដៅវាយម្ដង3-4រំពាត់ខ្សែតៃវាយម្ដង4រំពាត់ណាវាយបដៅដេញទៅបដៅរហូតដល់កន្លែងសម្លាប់សម្លាប់ចោលហើយធ្លាក់សពនឹងធ្លាក់ទៅលើភ្នំចោលទៀតតែលពេលបដៅកាត់មុខផ្ទះសិទ្ធិញាតិញោមកាត់មុខផ្ទះសិទ្ធិណោនិយាយពីសិទ្ធិធីតានៅលើប្រាសាទជាន់ទី7កលេចមកតាមពងអួយឃើញគេបដៅចោលញាតិញោមហ៎តើឃើញគេបដើចោលស្រឡាញ់ចោលតែហ្មងកម្មវាឲ្យផលណាគេអ្នកមានអ្នកមានសពគ្រប់មកតដឹងមិនខ្ចីយកតើឡើយឃើញគេបដើចោលចង់បានប្តីហ្មងចង់បានចោលធ្វើប្តីឃើញទេតើចង់បានចោលធ្វើប្តីដំបងឡើយអញ្ចេះញាតិញោមទៅក្នុងបន្ទប់អត់មានបរិភពអីទាំងអស់មិនមាត់រត់នៅណាទាំងអស់ទាស័យនោះជាមួយនឹងមិនមាត់រត់ទៀតទាស័យមិនមាត់រស់ហើយមាតាបិតាចេះតែឆ្ងល់បាយក៏មិនហូបស្អីក៏មិនហូបមិនមាត់រស់គេទាំងអស់រឿងអីទៅសួរកូនផ្ទាល់កូនឯងមានរឿងអីកូនបានកូនឯងព្រមហូបបាយបានកូនឯងព្រមនិយាយរស់អ្នកណាទាំងអស់កូនឯងមានរឿងអីនិយាយប្រាប់ម៉ែត្រង់ណាញោមប្រាប់មាតាបិតានឹងត្រង់ថាខ្ញុំស្រឡាញ់ចៅនោះគេពងបដៅទៅភ្នំណាតើបងសម្រាប់ចោលខ្ញុំចង់បានចោលនឹងធ្វើប្តីបើខ្ញុំអត់បានចោលនឹងធ្វើប្តីទេណាខ្ញុំពិតជាមិនរស់ទេលោកអ្នកដ៏មានគុណអើយចង់បានចោលញាតិញោមចង់បានចោលធ្វើប្តីបើអត់បានអត់រស់ទៀតណាសុខចិត្តស្លាប់បែញោមតើឲ្យហើយបីដែរណោថាកូនណាចោលនឹងណាវាមានទោសព្រះជាប្រើពេជ្ឈឃាតឲ្យយកចោលនឹងទៅទៅសម្រាប់ចាំបកូនឯងស្រឡាញ់ចោលនឹងវាត្រូវទោសដល់បិតាទៀតណាថាអត់ទេអត់សុខចិត្តទេខ្ញុំចង់បានចោលនឹងធ្វើប្តីក៏ព្រមញាតិញោមយកលុយយកទៅឲ្យអាម៉ាត់ឥឡូវកុំប្រាប់ឲ្យអ្នកណាដឹងណាយើងយកលុយនេះយកទៅលួសចោលនឹងយកចោលនឹងហើយយកចោលផ្សេងនោះយកទៅសម្លាប់ចោលទៅប្រាប់ទូលមហាក្សត្រថាចោលដែលបដាមកនឹងស្លាប់បាត់ហើយលួសចោលនឹងទៅញាតិញោមយកមកធ្វើកូនប្រសាបំពេញចិត្តកូនដែលស្រឡាញ់អើកូនដែលស្រឡាញ់បានចោលធ្វើប្តីញាតិញោមមើលសបាយចិត្តអើយសបាយចិត្តចាំមានងាយបានប្តីឯណាញាតិញោមណ៎ចឹងអត់
អើមិនងាយបានប្តីឯណាតើបានប្តីសบายចិត្តប៉ិនចៅណាញោមគេថាទាយកដាក់លើធ្នើឲ្យវាដេកអត់ចេះដេកទេអើវាអត់ចេះឡើងវាមិនចេះដេកបើមន់ចេះបើមន់បើទីឲ្យឡើងទៅដេកវាអត់ចេះដេកតើពេលហើយណែចៅឲ្យធ្វើកូនប្រសាសថៃញាតញោមទ្រព្យសម្បត្តិមកកណោបីតាមេតាក្មេចែកឲ្យកូនបកើតផងកូនប្រសាផងដើម្បីរកស៊ីកូនមានតែមួយនឹងទៀតតែវាអត់ចេះនៅគេគិតខ្លួនគេថាអត់បានទៅលេងល្បែងអត់បានដើរស៊ីផឹកអត់បានសែបគប់ជាមួយមិត្តភ័ក្តិដែលធ្លាប់ស្គាល់ពីមុនមកអត់បានទាំងដើរលេងយប់ប្រឡប់មកបបាក់នៅហ្នឹងចឹងធ្វើកលល្បិចយ៉ាងម៉េចដើម្បីថារលាស់ខ្លួនចេញពីទីហ្នឹងបបាក់នៅមែនតើបបាក់ហ៎ញាតិញោមបើមានគេយើងធ្លាប់ក្រយកទៅដាក់កន្លែងមានណាឧទាហរណ៍ញាតិញោមវិញយើងមិនដែលស្គាល់ម៉ាស៊ីនត្រជាក់មិនដែលស្គាល់តេឡេកំងអាម៉េចទេហើយក៏មិនដែលស្គាល់ចដើយន្តចុចអាណាឡើងចុចអាណាចុះញាតិញោមគេយកញោមទៅនៅហ្នឹងមួយអាទិត្យហើយគេអត់ប្រាប់ទាំងអស់គេមិនប្រាប់ថាអាណាចុចដើម្បីអីអាណាចុចដើម្បីអីហើយប្រគុនគេស្អាតស្អាតប្រគុនខ្លះមិនបាច់ចាំលៀងខ្លួនឯងញោមឥឡូវហ្នឹងចុចមកលៀងឲ្យស្រាប់ហ្មងប្រគុនញាតិញោមមើលនេះវាស្រួលតែប៉ុណ្ណឹងឥឡូវហ្នឹងញាតិញោមគេយកញោមយកដាក់កន្លែងហ្នឹងហើយឲ្យញោមនៅតែឯងទេចេះនៅឯងចាំមកចេះទៅញាតិញោមណាតាមស្រួលដាំបាយមិនដឹងដាំត្រង់ណាទៀតឥឡូវយកទៅដាក់កន្លែងល្អញាតិញោមតើយ៉ាងណាមិញចៅនៅវាធ្លាប់ទៅដើរលួចឲ្យទៅនៅស្រួលវាមិនចេះនៅញាតិញោមដូចតែគ្នានឹងញាតិញោមមើលចៅធ្លាប់ទៅដើរលួចធ្លាប់ទៅដើរផឹកធ្លាប់ទៅដើរស៊ីធ្លាប់ទៅដើរលេងស្រីលេងល្បែងបាបប្រមិតសាបគ្រប់ឲ្យទៅនៅស្រួលអត់ចេះនៅបួងប្រពន្ធលបួងថាអើគេនិយាយផ្អែមប្តីប្រពន្ធគេណាញោមអូនអើយមុននឹងបងបានមកដល់ទីហ្នឹងកាលពីពេជ្ឈឃាតមិនទាន់ចាប់មកណាបានបនស្រន់រុកអរិយអ្នកតាអស់ហើយនៅលើភ្នំដែលគេត្រូវយកចោលសម្លាប់លើភ្នំហ្នឹងថាឲ្យតបងបានរួចនឹងធ្វើបំណែនសែនឲ្យមកស្អាតចំពោះទេវតានៅលើភ្នំណែសំបីតាអូនឯងហ្នឹងណាបើសិនជាបងអត់បនស្រន់បួងសួងក៏អត់បានធ្វើប្រពន្ធណែណែឮអញ្ចឹងភ័យណែញោមអាកូនបំណាច់គេមែនកុំអីឯងអត់បានបងចោលធ្វើប្តីសោះចឹងក៏ព្រមតាមប្តីឥឡូវធ្វើម៉េចចុះបងថាឥឡូវហ្នឹងមានតែធ្វើបំណែនសែនហើយគ្រឿងសការៈទាំងឡាយរៀបចំឲ្យស្អាតទៅដើម្បីសែនទេវតានៅលើភ្នំរៀបចំញាតិញោមប្រពន្ធរៀបចំបំណែនដែលត្រូវសែនអើប្រដាប់សែនញាតិញោមដឹងហើយសែនអីខ្លះសែនអីខ្លះសម័យនោះមិនដឹងថាសែនអីខ្លះទេប៉ិនប្តីប្រាប់ណែអូនណាពេលទៅហ្នឹងណាអត់មានយកតែបំណែនសែនទេដៃបើមានរបស់របរពាក់ពាក់កងដៃពាក់មាសសុទ្ធខ្សែកពាក់ទាំងអស់អញ្ចៀនពាក់ទាំងអស់អលង្ការឲ្យស្អាតឲ្យទេវតាដឹងថាហ្នឹងឯងប្រពន្ធរបស់ខ្ញុំថាដែលសខំបន់ទេវតាបានប្រពន្ធហ្នឹងឯងស្អាតអញ្ចឹងឯងគ្រឿងសការៈច្រើនអញ្ចឹងអើប្រពន្ធស្រឡាញ់ប្តីណាញោមធ្វើអីក៏ព្រមដែរណាញាតិញោមណាដូចញោមស្រឡាញ់តាអញ្ចឹងណាញោមតាថាម៉េចក៏ព្រមដែរចង់តាភូតក៏ជឿតាទៅប្រពន្ធចង់ទៀតតាថាអត់មានទេក៏យាយជឿណាយាយណោះតិចតាអន់ចិត្តទៅទេចឹងអន់ក៏អន់ទៅណាញោមណាហ្នឹងហើយបើប៉ុន្តែញាតិញោមប្រពន្ធធ្វើតាមលីរៀបគ្រឿងសការៈតាមទាំងអស់ក៏ទៅទៅឲ្យអ្នកបំរើនាំគ្រឿងសការៈទៅ
មានអ្នកបម្រើប្រុសអ្នកបម្រើស្រីជួយសែងគ្រឿងសក្ការៈទៅថ្វាយឲ្យលើភ្នំកន្លែងសម្រាប់ចោលតើទៅដល់ទីហ្នឹងខ្ញុំចិត្តដល់ភ្នំប្តីប្រាប់ណែអូនណាយើងទៅតែ2នាក់ទេបើទៅគ្នាច្រើនម្លឹងម្លឹងក៏ហក់ទីប្តាព្រោះកាលបន់បន់តែ2នាក់បើបានគ្នាហើយដោយសារអំណាចនៃទេវតានេះឲ្យឥឡូវបើទៅគ្នាច្រើនម្លឹងម្លឹងអត់ទេតែមិនស្រួលទេវតាផ្អើលអត់មកយករបស់យើងហ៎ចឹងទៅតែ2នាក់បានហើយឥឡូវឲ្យអ្នកដែលមកជាមួយយើងគេត្រឡប់ទៅផ្ទះវិញទៅឃើញឆ្លាតទេញោមចោឆ្លាតទៅណាញាតញោមដឹងអត់ដោយចោលួចមន់យើងចឹងណាមន់លួចអត់ឲ្យស្រែកមកគឺទេចឹងញោមណាគេចេះលុញដៃអាម៉េចទៅត្រពីក្រមើនេះអាត្មាដូចចោដែរតានេះគេចេះត្រពោះពោះមន់ណាឲ្យក្តៅក្តៅទៅវាអត់ចេះស្រែកទេអញ្ចឹងចោវាចេះល្បិចសាប់ក្រុមញាតញោមមើប្រពន្ធក៏ព្រមទៀតអើឥឡូវអ្នកបម្រើទាំងអស់ណាបញ្ជូនដល់នឹងបានហើយត្រឡប់ទៅវិញចាខ្ញុំពីអ្នកប្តីខ្ញុំនឹងឡើងទៅលើភ្នំយកបំណែនទាំងឡាយយកទៅសែននៅឲ្យលើកំពូលភ្នំចូលអ្នកត្រឡប់ទៅផ្ទះវិញចាត្រឡប់ទៅអស់ញាតញោមពីអ្នកប្តីប្រពន្ធបញ្ជូនឡើងទៅដល់លើភ្នំណែទៅដល់លើភ្នំមុខកញ្ញៅតែមកប្តីហ្នឹងណែញោមអាបបិសាខ្មែរយើងនិយាយស្រួលស្ដាប់ថាមុខដូចគេចង់បាញ់អញ្ចឹងហ្នឹងហើយតលពេលដល់ហ្នឹងមុខកញ្ញើប្រពន្ធឆ្ងល់ណែបងអាមកដល់កន្លែងសែនហើយកាលពីប្របុលខ្ញុំមិនក៏ញញឹមញែមម្ល៉េះឥឡូវមិនក៏មុខកញ្ញើម៉េះប្តីហ្នឹងនិយាយប្រាប់ថាឥឡូវហ្នឹងយើងបាន់ឲ្យតែនាងឯងមកដល់ជាមួយយើងស្ងាត់ស្ងាត់តែកាលមុនសើអូនណែញោមណាអានគេហៅថាមធុវាចាកមុនផ្អែមវាចាទឹកខ្មុំសត្វតអូនថានៅបដលលើភ្នំបានឲ្យតានាងឯងមកជាមួយយើងស្ងាត់ស្ងាត់តាឥឡូវហ្នឹងយើងចង់បានមាសបានទ្រព្យសម្បត្តិដែលពាក់នៅលើខ្លួននាងឯងហ្នឹងយើងចង់សម្លាប់នាងឯងចោលព្រោះនៅជាមួយនាងឯងវាថប់ពេកវាធុញទ្រាន់ពេកថាបងអាខ្វះអីឥឡូវហ្នឹងខ្វះអីខ្ញុំហ្នឹងមិនអាចបំពេញទឹកចិត្តបានណាឬក៏ទាស់ជាមួយម៉ែក្មេកឪក្មេកថាអត់ទេអ្នកណាក៏មិនទាស់យើងមិនចេះនៅអើសំដីអ្នកកាចគេនិយាយចឹងណាយោយើងមិនចេះនៅយើងចង់បានទ្រព្យសម្បត្តិយកទៅចាយវាទៅឯងប្រពន្ធអស់តម្រេះណាញាតញោមមានតែប្រើដោយបញ្ញាវិញឥឡូវបញ្ញាគេធ្វើម៉េចណាញាតញោមនាងកន្តលៈកេសីហ្នឹងមានបញ្ញាឥឡូវនេះបើជ្រុលតែប្តីគង់ឲ្យសម្លាប់តដែលនិយាយជាមួយប្តីគិតឥឡូវបងណាបងបងឯងមុននឹងសម្លាប់ខ្ញុំតដែលលោកខ្ញុំសុំរួមឲ្យបងឯងមើលសិនឃើញទេស្រីស្រីល្បិច100ជំពូកញាតញោមនេះគ្រាន់បើវិញយាយយាយតាតាចាញ់បោកវិញតើល្បិច100ជំពូកសុំរួមឲ្យបងឯងមើលសិនមកមុនក្រោយគង់ឲ្យបងឯងសម្លាប់ខ្ញុំតដែលក្រៃលោកខ្ញុំបានរួមឲ្យមើលមិនបានថ្វាយអង្គមឲ្យមើលឥឡូវថ្វាយអង្គមបដារួមបដាញាតញោមអែប្តីចោលនឹងគេគិតណាមុនងាប់ដែលគង់ងាប់ទេមិនអីទេចង់រំក៏រំចុះចង់ថ្វាយអង្គមក៏ថ្វាយអង្គមចុះមកស្អាតថ្វាយអង្គមចុះមកពេញចិត្តទៅពីខាងមុខទៅរំថ្វាយអង្គមឲ្យឡើងរំឲ្យប្តីមើទៅពីជាហៀងឲ្យថ្វាយអង្គមប្តីឲ្យរំឲ្យប្តីមើមកពីខាងឆ្វេងក៏រំខាងស្ដាំក៏រំទៅពីខាងក្រោយប្តីមិនងាកមើអីប្តីគេងាកទៅមើមាត់ជ្រោះមើអីណាប្រីប្រឹក្សាឯណានោះហើយនាងឯណារួមទៅរួមមកថ្វាយអង្គមទៅមករួមអាងប្តីគេដឹងហើយ3 4ទឹះវាមិនអីញាតញោមតែឡាពេលឡាទឹះវាក្រោយហ្នឹងរួមទៅរួមមករុញប្តីធ្លាក់ទៅលើភ្នំទៅ
បាក់កកងាប់ឯកន្លែងហ្នឹងទៅញាតិញោមណែតើលពេលងាប់ម៉េចញាតិញោមទេព្តាបែរជាឲ្យពទេព្តារក្សាលើភ្នំហ្នឹងឲ្យពសត្វសាទូការតនាងឆ្លាតនាងល្អចឹងហើយយាយល្បិចច្រើនចឹងហ្នឹងគេថាមីយាប្រមាណចម្ពុះ100ចម្ពុះបាទតាមសួរ200ផងមិនដឹងហ្នឹងហើយលើស100ចម្ពុះទៅទៀតញាតិញោមតាតាចាញ់តែបោកមីយាចឹងតែញាតិញោមជឿហ៎មីយាដែលព្រះសម្មាសម្ពុទ្ធផងសំដែងក្នុងត្រង់ចំណុចណាទេអាត្មាធ្លាប់សិក្សាប៉ះសំបីអារំសាយសក់ក៏មីយាសំបីតែមានក្មេងបូនដៃលេងជាមួយក្មេងក៏មីយានេះច្រើនណាស់ញាតិញោមតែមើលថ្ងៃណាមានឱកាសទេសរឿងហ្នឹងឲ្យស្ដាប់ណាស់ញាតិញោមបបាត់មកបជាថាតើពេលចោលបាក់កកស្លាប់ទៅទេវតាឲ្យពរនាងកន្តលៈកេសីគិតឥឡូវប្តីស្លាប់ហើយបើខ្ញុំទៅផ្ទះតើប្រយោជន៍អីសម្រាប់ខ្ញុំទៅផ្ទះវិញនោះព្រោះបីដានិងមេដាខ្ញុំបានប្រាប់ថាខ្ញុំស្រឡាញ់ប្តីហ្នឹងហើយឲ្យបីដានិងមេដាលួសប្តីហ្នឹងមកធ្វើជាលួសចោលហ្នឹងយកមកធ្វើប្តីហើយបើបីដានិងមេដាដឹងថាចៅនេះចង់សម្រាប់ខ្ញុំយកទ្រព្យសម្បត្តិនោះពិតជាគាត់មិនស្រឡាញ់ខ្ញុំទេគាត់ពិតជាកាត់កាលខ្ញុំប៉ុន្តែបើខ្ញុំទៅដល់ផ្ទះខ្ញុំប្រាប់ថាចៅត្រូវប្តីខ្ញុំត្រូវខ្ញុំរុញទម្លាក់ភ្នំបាក់កងាប់ហើយមេដាបៃតាថាចោះកូនឯងកាន់ស្រឡាញ់មិនសម្រាប់ប្តីចៅអញ្ចឹងខ្លាចខ្មាស់ម៉ែឪផងខ្លាចខ្មាស់ញាតិចិត្តខាងផងខ្លាចទាំងខ្មាស់អ្នកទាសាទាសីអ្នកបម្រើដែលជួយនាំអំណែនមកសែននឹងផងអញ្ចឹងរត់ចេញពីនឹងចុះទៅលើភ្នំទៅកន្លែងបរិពាជិកាញាតិញោមបរិពាជិកាឬបរិពាជក់ហ្នឹងណាទៅដល់ពួកអ្នកបួសដែរណាញោមប៉ិនបួសក្រៅពីពុទ្ធសាសនាទៅដល់សំលោកម្ចាស់អើយខ្ញុំសំបព្វជាក្នុងសាសនានឹងផងខ្ញុំនេះមានទុកមានកង្វល់បានសម្លាប់ប្តីហើយក៏មិនហ៊ានចូលផ្ទះតើយ៉ាងណាយ៉ាងណាទេសំផ្ញើខ្លួនជាមួយសាសនានឹងផងបានឲ្យបួសញាតិញោមបួសជាបរិពាជិកាបើប្រុសយើងអាចនិយាយថាបរិពាជក់បើស្រីបរិពាជិកាញាតិញោមបានបួសហើយបួសហើយរៀនធម៌ឆាប់ចេះញាតិញោមមិនដូចយើងឯណាយាយបែបងាយចេះហ៎ញោមបើឲ្យរៀនធម៌បែបរៀនព្រឹកផ្លេចងាយតែមិនសួរស្ដាប់មិញហ្នឹងបើឲ្យនិយាយតាមតែនិយាយឲ្យកើតទេញាតិញោមណាយាយណាហ្នឹងហើយព្រះពាជិកានាងកន្តលៈកេសីអត់ទេញាតិញោមជួលបួសហើយសួរត្មងសួរមេគេណោះលោកម្ចាស់តើខ្ញុំគួររៀនអីដែលល្អក្នុងសាសនាយើងអ្នកដែលគេប្រធានគេនឹងប្រាប់ថាក្នុងសាសនានេះមានតែវាទៈ1000ទេបើអ្នកឯងរៀនចប់វាទៈទាំង1000ហ្នឹងអ្នកឯងប្រកែរៀនអត់បានប្រមាណទេញាតិញោម1000វាទៈរៀនចប់ទាំងអស់បានន័យថាបាសនាទាំង1000ញាតិញោមវាទៈហ្នឹងណាវាចាពោលពាក្យសាក់សួរ1000ហ្នឹងដោះស្រាយហើយទាំងអស់សំណួរសួរដោះស្រាយអ្នកដែលគេប្រធានគេនឹងប្រាប់ថាក្នុងសាសនានេះមានតែវាទៈ1000ទេបើអ្នកឯងរៀនចប់វាទៈទាំង1000ហ្នឹងអ្នកឯងប្រកែរៀនអត់បានប្រមាណទេញាតិញោម1000វាទៈរៀនចប់ទាំងអស់បានន័យថាបាសនាទាំង1000ញាតិញោមវាទៈហ្នឹងណាវាចាពោលពាក្យសាក់សួរ1000នឹងដោះស្រាយហើយទាំងអស់សំនួរសួរដោះស្រាយសំនួរសួរដោះស្រាយទាំងអស់ចេះចាំ1000ញាតិញោមតើប្រធានខ្លាចតើធំជាងគេអ្នកធំជាងគេខ្លាចយីគ្រាន់បើណាណារៀនប៉កែម្លឹងឥឡូវអ្នកឯងណា
ព្រះពាជិកាឯងចេះហើយឆ្លាតហើយប៉ុន្តែមិនទាន់ដល់ប្រសើរលើសលុបប្រមាណទេដល់ពេលរៀនចប់1000ទៅណាញាតិញោមបាត់ចង់នៅសាសនាហ្នឹងទេតែសាសនាហ្នឹងក៏រៀនទៅវារាល់ត្រង់ដែលប្រយោជន៍អត់ឃើញណាឃើញតែប៉ុណ្ណឹងរាល់កន្លែងណាដែលរលាស់ខ្លួនចេញចាក់ទុកអត់មានទៅសុំចេញពីកន្លែងហ្នឹងទៅស្វែងរកកន្លែងដែលចេញចាក់ទុកមុនទៅទៅសុំទៅសុំហើយប្រេពីជក់ប្រាំថាឡើយនាងពេលដែលនាងចេញពីយើងទៅចូលនាងកាន់មែកព្រីងមួយមែកទៅកាន់ចម្ពូទ្វីបដែនដីចម្ពូទ្វីបនាងនឹងផ្សាក់សួរបាសនាទាំង1000វាតៈទាំង1000សួរទៅបកុលណាបើជាបុរសគេដោះស្រាយរួចនាងព្រមត្រូវតែធ្វើភរិយារបស់គេតែបើបុរសនោះជាបព្វជិតក្នុងសាសនាណានាងត្រូវតែសុំសាសនានោះបួសជាបព្វជិតក្នុងសាសនានោះព្រមអញ្ចឹងញាតិញោមបានមែកព្រីងមួយមែកទៅចម្ពូទ្វីបហ្នឹងមែកព្រីងយកទៅដើរធ្វើដំណើរទៅដល់ចម្ពូទ្វីបញាតិញោមដើរទៅសួរវាតៈទេ1000វាតៈណាសួរអ្នកនេះក៏មិនចេះអ្នកនោះក៏មិនចេះយូរយូរទៅឃើញនាងកណ្ដលៈកេសីហ្នឹងញាតិញោមឃើញទៅអត់មានអ្នកណាហ៊ានជួបមុខទេឃើញរត់ឃើញរត់ដោយសារខ្លាចនាងសួរនៅវាតៈទាំង1000មិនដឹងថាប្រកែយ៉ាងណាទេញាតិញោមគាត់តែឃើញមុខរត់ណាញាតិញោមទោះហើយឃើញនាងនឹងរត់គ្រប់គ្នានាងមិនដឹងធ្វើយ៉ាងម៉េចយកមែកព្រីងហ្នឹងយកមកកប់លើគំនរភ្នុកខ្សាច់យើងនិយាយថាដោតដាំចោលទៅណាហើយនាងអធិដ្ឋានថាបើសិនជាមានអ្នកណាដើមមកជន់លើគំនរខ្សាច់ហ្នឹងហើយទាញយកមែកព្រីងហ្នឹងយកផុតអំពីដីខ្សាច់ហ្នឹងអ្នកនោះយើងនឹងសួរនៅវាតៈទាំង1000ដល់អ្នកនោះបើអ្នកនោះឆ្លើយមិនរួចយើងនឹងធ្វើដំណើរទៅមុខទៀតដាក់ចោលណាញាតិញោមដាក់ចោលមានអ្នកណាហ៊ានប៉ះអត់សោះបើគេដើរក្បែរក៏គេមិនដើរក្បែរគេដឹងថារបស់នាងបរិពាជិកាហ្នឹងហើយអត់ហ៊ានដើរក្បែររហូតដល់មែកព្រីងស្វាត់ស្វាត់ទៅធ្វើដំណើរទៅទៀតទៅដល់ចូលដែនដីក្រុងសាវត្ថីហើយញាតិញោមដល់កន្លែងអ្នកប្រាជ្ញហើយទៅដល់ដែនដីក្រុងសាវត្ថីដែនដីរបស់ព្រះណាញាតិញោមវត្តចេតពុននៅនឹងដែនដីក្រុងសាវត្ថីហ្នឹងទៅដល់ផ្លូវចូលកកប់មែកព្រីងហ្នឹងនៅកំណរខ្សាច់ហ្នឹងហើយកន្លែងផ្លូវចេញចូលរបស់មនុស្សច្រើនគ្នាដល់ពេលកប់ចោលឯហ្នឹងហើយចាំមើលចាំមើលក៏អត់មានអ្នកមកណានិយាយពីថ្ងៃហ្នឹងញាតិញោមព្រះសារីបុត្រព្រះសារីបុត្រអេតតគៈផ្នែកខាងកំពូលនៃប្រាជ្ញាញាតិញោមព្រះសារីបុត្រណាញាតិញោមដែលលើឈ្មោះព្រះសារីបុត្រអត់ដែលអត់ញាតិញោមណាអគ្គសាវកស្ដាំណាញាតិញោមព្រះអង្គតែងតាំងតែពេលព្រះសារីបុត្រលោកនិមន្តបណ្ឌបាទងៀងទៅពួនកន្លែងផ្សេងចាំមើលឃើញក្មេងៗរត់លេងកលាំងជុំវិញហ្នឹងអត់ហ៊ានប៉ះទេអត់ហ៊ានប៉ះកំនុកខ្សាច់ហ្នឹងទេអត់ហ៊ានប៉ះកំណរខ្សាច់ដែលកប់ដោយមែកព្រីហ្នឹងទេរត់ទៅរត់មកអត់ហ៊ានទៅប៉ះទេព្រះសារីបុត្រមកដល់ប្រាក់ក្មេងៗចុះមិនក៏អ្នកទាំងឡាយមិនយកមែកព្រីហ្នឹងយកទៅលេងទៅណែព្រះសារីបុត្រលោកដឹងហើយញាតិញោមមកលោកចង់ថាហ្នឹងឲ្យក្មេងដកអាតង់ហ្នឹងចេញដកមែកព្រីហ្នឹងចេញនាងហ្នឹងពិតជាចេញមកមែកមែកប្រាប់ថាលោកម្ចាស់អើយតាមពិតទៅខ្ញុំប្រកាសករណីទាំងឡាយមិនហ៊ានដកទេព្រោះអីព្រោះនាងបរិពាជិកានេះកាចណាស់កាលណាមកប៉ះហើយនាងនឹងសួរឲ្យកាលណាឆ្លើយមិនរួច
ខ្ញុំម្ចាស់មិនហ៊ានដកទេតែឆ្លើយមិនរួចវោធំម៉ែតើល្ហើយព្រះសិរីបុត្រថាឥឡូវដកទៅយ៉ាងម៉េចយ៉ាងម៉ាទុកឲ្យអាត្មាភាពអ្នកដោះស្រាយក្មេងៗដែរអញ្ចឹងលោកម្ចាស់អ្នកធានាណាអ្នកធានាដោះស្រាយខ្ញុំកណានឹងដកឯងក្មេងៗដកញាតិខ្ញុំដកនំនេះឲ្យលេងកាច់មេឃព្រីនឹងចោលអស់លេងដកទៅនាងឯនោះមកដល់ខឹងញាតិខ្ញុំព្រះសិរីបុត្រលោកតគង់មកខាងនាងមកដល់ខឹងក្មេងៗហ្នឹងបើពួកក្មេងៗឯងឆ្លើយវាតាក់យើងមិនរួចហេតុអីបាននាំគ្នាកាច់មេឃព្រីនឹងធ្វើអីហេតុអីបាននាំគ្នាមកដកមេឃព្រីនឹងទៅអីអ្នកឯងហ្នឹងប្រមាថយើងណាអ្នកឯងមើលងាយយើងណាក្មេងៗថាតាមពិតទៅអ្នកនាងអើយពួកខ្ញុំនេះមិនមែនមានចិត្តប្រមាថចង់គិតប្រមាថចំពោះអ្នកនាងទេតាមពិតណោះលោកម្ចាស់ឯណោះលោកអ្នកឲ្យដកលោកម្ចាស់ណាណោះព្រះអង្គគង់នៅក្រោមដើមឈើអព្រះស្រីបុត្រញឹមព្រែតមកញាតញោមហ្នឹងហើយតែលពេលក្មេងៗចង្អុលទៅនាងដើរទៅសណ្ដៅលោកម្ចាស់អាចដោះស្រាយនៅវាតៈ1000ឬបានលោកម្ចាស់ប្រើក្មេងៗឲ្យមកដកមេឃព្រីនឹងចេញថាឥឡូវវាតៈរបស់ប្អូនស្រីយ៉ាងណាខ្លះសូមអញ្ជើញសួរមកបើឲ្យសួរណាញាតញោមអាកំពូលប្រាជ្ញាភ្លៀងធ្លាក់មករាវព្រះស្រីបុត្ររាប់គ្រប់ដំណក់ទឹកភ្លៀងញាតញោមមិនឲ្យបាត់មកគ្រាប់ទេណាញាតញោមខ្លាំងប៉ុន្មានញាតិញោមត្រឹម1000អីហ្នឹងមកដាក់ជាមួយព្រះសិរីបុត្រទៅមិនរួចដល់ហើយព្រះសិរីបុត្រថាឥឡូវប្អូនស្រីអញ្ជើញសួរមកចាស់វាតៈ1000នោះយ៉ាងណាខ្លះសួរទៅញាតិញោមសួរ1000សួរហើយអស់សំណួរ1000ហ្នឹងហើយព្រះសិរីបុត្រវែកញែកសួរមកមួយវែកញែកមួយសួរមួយវែកញែកមួយគ្រប់1000វាតៈដោះស្រាយដោយធូរដល់ហើយរួចចប់សពគ្រប់1000ហ្នឹងហើយព្រះស្រីបុត្រសួរមនាលប្អូនស្រីអស់សំណួរនៅថាអស់ហើយលោកម្ចាស់ឥឡូវអស់ហើយណាដល់វេនអាត្មាភាពសួរទៅប្អូនស្រីត្រឹមតែមួយសំណួរទេអត់សួរដល់1000ទេឥឡូវលោកម្ចាស់សួរមកចាស់សួរញាតិញោមព្រះស្រីបុត្រលោកសួរថាតើអ្វីដែលមានត្រឹមតែមួយគ្មានពីរណែប៉ាងស្រីបុត្រលោកសួរអញ្ចឹងណាអ្វីដែលមានតែមួយហើយគ្មានពីរទេនៅលើលោកនេះតើជាអ្វីនាងបរិពាយិកាណាឆ្លើយមិនរួចណាខ្ញុំមើលត្រឹមតែមកសំណួរតល់ទៅមកហើយមើលគ្រាន់បើយ៉ាងម៉េចខ្ញុំ1000គេបកស្រាយរួចលោកសួរត្រឹមតែមួយទេតល់ទៅមកឥឡូវលោកម្ចាស់អើយខ្ញុំកណាមអាចបកស្រាយរួចសូមលោកម្ចាស់ជួយបំភ្លឺដល់ខ្ញុំព្រះករុណាផងព្រះស្រីបុត្រលោកត្រាស់តបថាមនាលប្អូនស្រីអ្វីដែលមានតែមួយគ្មានពីរនោះគឺពុទ្ធរតនៈព្រះអង្គគឺជាកំពូលនៃលោកគ្មានអ្នកទី2មកប្រៀបស្មើបានឡើយលឺដល់ប្រពុតសบายចិត្តញាតិញោមគេអ្នកធ្វើបុណ្យវិជិត្រមុនមកណាលឺដល់ប្រពុតសบายចិត្តអោលោកម្ចាស់ហើយកាលពីមុនខ្ញុំជាមនុស្សល្ងង់កាលពីមុនខ្ញុំកណាជាមនុស្សខ្លៅមិនយល់ច្បាស់នៅអ្វីជាហេតុផលពិតប្រាកដឥឡូវនេះលឺដល់ប្រពុតព្រះអង្គមានវាតៈទាំង1000នេះមិនស្មើត្រឹមតែពាក្យមួយម៉ាត់របស់លោកម្ចាស់បានពោសោះខ្ញុំព្រះករុណាបានតាំងសច្ចាថាបើសិនជាវាតៈ1000មានបព្វជិតសាសនាណាបានបកស្រាយរួចខ្ញុំម្ចាស់នឹងចូលបួសក្នុងសាសនានោះសូមបួសទៅញាតិញោមព្រះស្រីបុត្រនាំទៅភិក្ខុណីភិក្ខុណីក៏បំបួសជានាងកន្ទលៈកេសីថេរីញាតិញោមបួសបានប្រមាណផងសម្ដេចព្រះអរហន្តីទៅឥឡូវរឿងហ្នឹងចប់ហើយសម្ដេចអរហន្តឯងញាតិញោមមើលអាហ្នឹងដោយសារអីញាតិញោមបញ្ញាបញ្ញាពូកែអញ្ចឹងណាញាតិញោម
នោះផ្ដោតសំខាន់រឿងពេលដែលអាសន្នមានមកដល់ញាតិញោមអាចហ៊ានសម្លាប់ដល់សត្រូវបានតើហើយសួរតើចាស់ហេតុអីសម្លាប់សត្រូវសោះទេវតាឲ្យពោមកអំពីបញ្ញារបស់នាងនឹងប្រើវាត្រូវពេលខ្លះបញ្ញាយើងប្រើអត់ត្រូវទេញាតិញោមមានចំណេះដឹងដែរដោយអ្នកខ្លះចេះនោះចេះទៅយកមកប្រើបញ្ញាទៅជាបង្កើតក្បិតសម្រ័យទៅជាបង្កើតនេះបង្កើតនោះចេះបញ្ញាដែរចេះឆ្នៃដែរឆ្នៃទៅកាប់គ្នាអីទាំងទៅឆ្នៃនេះឆ្នៃនោះអីទៅវានាំឲ្យគ្រឿងអន្តរាយតែបញ្ញារបស់នាងមនុស្សហ្នឹងជាមនុស្សអាក្រក់ស្រាប់ទៀតមនុស្សហ្នឹងជាមនុស្សកម្មក្រាស់ទៀតមនុស្សអាក្រក់ស្រាប់ហើយត្រូវនាងបានសម្លាប់ដោយបញ្ញារបស់នាងផងឃើញទេញាតិញោមហើយបនរបស់នាងច្រើនពីអតីតមកណាញោមបានសម្រេចព្រះអរហន្តទៅអស់បំផុតនៃជាតិរបស់នាងទៅណែសំខាន់យើងឯណែស្ដាប់ធម៌ហើយភ្លេចទៅវិញហ្នឹងតើគិតយ៉ាងណាទៅញាតិញោមណាបញ្ញាយើងហ្នឹងបញ្ញាទឹកឬបញ្ញាដីឬបញ្ញាថ្មបញ្ញាមាន3ញាតិញោមណាបញ្ញាទី1គូសជាប់ថ្មបញ្ញាទី2គូសជាប់នៅទឹកបញ្ញាទី3គូសជាប់នៅដីហើយញាតិញោមឆ្លាញ់បញ្ញាមួយណាបញ្ញាមួយណាមើលញាតិញោមយកមួយមើលមួយណាល្អជាងគេចឹងយកអាទឹកក៏ចឹងទឹកក៏យើងក្រិនអូសស្បាច់មកវាជាប់វិញបានចឹងអត់ញាតិញោមបើយើងក្រិនអូសអូសមករាវវាមកជាប់វិញហើយហើយបើនៅគូសនៅដីគូសមកខ្វាច់ក្មេងដើរទៅដើរមកម៉ូតូបើកទៅបើកមកអាចវាលុបវិញហើយបើគូសជាប់ថ្មបែបមិនងាយញាតិញោមណាបែបងាយឲ្យលុបចេញទេចឹងឥឡូវឆ្លាញ់មួយណាស្រឡាញ់ថ្មណាចេះយាយស្រឡាញ់មួយណាយាយអើយកថ្មណាប៉ណ្ណឡូវហ្នឹងសិតទឹកហ្នឹងសិគូមកភ្លាមចាំមើលដល់ចប់ធោះបំអេវាងដូចគ្នាដល់ចប់ធោះដល់ចប់អលីងចប់អលីងថាម៉េចទៀតចាំអលីងចាំអលីងហ្នឹងចាំអត់មានណាញោមទៅអស់អលីងហ្នឹងហើយចឹងញាតិញោមណាធម្មទាននឹងឯងជាហេតុនាំមកនៅបញ្ញាមានបញ្ញាជួយសัตว์លោកឆ្លងអន្លង់ទាំង4កាមមោខៈក៏ឆ្លងរួចដោយបញ្ញាតត្ថោខៈក៏ឆ្លងរួចដោយបញ្ញាអវិជោខៈនិងភវខៈក៏ឆ្លងរួចដោយបញ្ញាអាហ្នឹងយើងអត់មានបាយអំពីសទ្ធាយតរតិអោខាណាផ្ដោតសំខាន់គឺបញ្ញាបើអត់បញ្ញាក៏អត់មានសទ្ធាព្រោះបញ្ញាគឺជាឫសគល់ដែលបានបង្កើតឲ្យមានសទ្ធាបញ្ញាមានសទ្ធាហើយគឺប្រកបដោយមានបញ្ញាផងមានសទ្ធាផងបណ្ដាលឲ្យមានសិលផងមានសតៈផងមានចក្ខៈផងដោយមានបញ្ញាជាឫសគល់សំបីញាតិញោមគិតក៏យល់ដែរសិលសមាធិបញ្ញាចុះហេតុអីមិនអានតែបញ្ញាសមាធិសិលចាំបាច់អានសិលសមាធិបញ្ញាមកពីបញ្ញានឹងគ្រឹះបើអត់មានបញ្ញាញាតិញោមអាចមានសិលទេបើអត់មានបញ្ញាក៏ញាតិញោមអាចមានសមាធិដែរតោះសទ្ធាសីលៈចក្ខៈបញ្ញាចាំអានបញ្ញាចក្ខៈសីលៈសទ្ធាមកវិញមកចាំបាច់អានសទ្ធាសីលៈចក្ខៈបញ្ញាទៅហើយដោយសារបើអត់បញ្ញាសទ្ធាក៏គ្មានសីលៈក៏គ្មានចក្ខៈក៏គ្មានជ្រាបនៅសើមនៅដល់យូរបានសើមតែញាតិញោមណានេះអាត្មាបញ្ជាក់ប៉ុណ្ណឹងឲ្យចប់ហើយបានហើយញាតិញោមណា
ចិត្ត1ម៉ោងហើយញាតិញោមនិយាយប្លែតទៅមករឿងសោះណាឲ្យសុំអធិស្ឋានចប់ប៉ុណ្ណឹងសំណុកនិមន្តទៅនោះទៀតណាខាងលិចផ្សារសំរោងយ៉ោងនឹងឲ្យសុំបានបនបានកុសលប៉ុណ្ណឹងចាស់ញាតិញោមណាសុំអធិស្ឋានសុំបញ្ចប់ពធទេសនាឲ្យសុំសំណាក់អធិស្ឋានខន្តីអភ័យទោសរាល់កំហុសកុសឆ្គងដែលខ្ញុំព្រះករុណាធម៌ភិបានសម្ដែងធម៌ដែលមានបការៈប៉ុណ្ណេះក្រៃលោកពំសំរំសំពុតបរិស័ទទាំងអស់មេត្តាអធិស្ឋានអភ័យអត់ទោសចំពោះខ្ញុំកណាត្មាជាអ្នកសំដែងពធដោយសេចក្តីអនុគ្រោះផងជាទីចង់បញ្ចប់ពធសូមបុណ្យកុសលទាំងឡាយដែលកើតអំពីធម្មទាននីវលីអាកាសនេះទៅជូនដល់បពុការីជនរបស់អស់លោកដែលបានធ្វើការលកិរិយាទៅកាន់លោកខាងមុខមានលោកយាយបាសិកាទេពសោតជាដើមក្រែងលោទៅកើតទីដ្ឋានទៀតអំណាចធម្មទាននេះជូនទៅកាន់សុគតិភពសោយសម្បត្តិទិព្វដល់វិសេសវិសាលញាតិញោមសាធុសពបរោះប្រុសស្រីទាំងអស់បានស្ដាប់ធម៌នៅទីនេះក្ដីស្ដាប់ធម៌ក្នុងបោះវត្ថុក្ដីសូមបាននូវបញ្ញាសមាទិដ្ឋិគ្រប់គ្នាគ្រប់ជាតិសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេអ្នកសម្បត្តាធម៌ទេសនាសន្មតចប់សង្ខេបប៉ុណ្ណេះឯងអេវ៉ាំងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់អនុមោទនីស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីសូមអនុមោទនីនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមថុរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអេងជាលីគោរពនមស្ការចំពោះប្រជុំ3នៃបត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពួររោគីចេវន្តរាយាចឧបានាចេឧបតវីពុទ្ធហេតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតិប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរិង្គតហមង្គតេសិសាមិទីតីអំពីការប្រារព្ធធ្វើបាតនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាធម៌ភិបនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួននាវេលារាត្រីនេះគឺជារាត្រីយប់ថ្ងៃសុក្រ700ខែមិញឆ្នាំខាលតោសៈពុទ្ធសករាជ2554ត្រូវនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2011
គឺកម្មវិធីបុណ្យនេះបានប្រារព្ធនៅនឹងគេហដ្ឋានរបស់ឧបាសិកាហិសៀនហៅហួតនៅនឹងភូមិចោភូមិចោអញ្ចឹងឯងខ្ញុំឯងភូមិចោឃុំត្រពាំងសាបស្រុកបាទីខេត្តតកែវដែលម្ចាស់ទៀនប្រធានបុណ្យមានឧបាសិកាហិសៀនហៅហួតត្រូវជាម្ដាយនៃសពលោកអ៊ូចវ៉ាន់ត្រូវជាស្វាមីនៃសពលោកមាសហេងមនីនិងភរិយាព្រមទាំងបុត្រលោកមាសពេជ្ររស្មីនិងភរិយាព្រមទាំងបុត្រកញ្ញាវណ្ណរង្សីត្រូវជាកូននៃសពកញ្ញាវណ្ណស្រីអនត្រូវជាកូននៃសពយុវជនវណ្ណបាលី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 បើអត់ដាក់វះពីបាលីវិញហ្នឹងហើយសិតឈ្មោះព្រោះព្រោះញាតិញោមណាមានណែលោកមាសពេជ្រញាតិញោមឯងមាសពេជ្ររស្មីសិតមាសហើយពេជ្រណាហើយលោកមាសហេងមុនីមុនីប្រែមកថាអ្នកប្រាជ្ញណាមាសហេងមុនីហ្នឹងហើយឈ្មោះព្រោះព្រោះអញ្ចឹងបែបយល់ហើយអ្នកដាក់ហ្នឹងណាហ្នឹងហើយរាំងសៃឯហ្នឹងសិតតែមានន័យហើយណាស្រីអនឯនេះនឹងឯសត្តមាននៃបានប្រារព្ធពិធីបុណ្យខួបគម្រប់100ថ្ងៃជូនចំពោះសពអ្នកស្រីមាសវលៈនឹងឯមាសវលៈត្រូវជាម្ដាយនិងភរិយានៃសពភរិយានៃម្ចាស់ទៀនប្រធានបុណ្យឈ្មោះអ្នកស្រីមាសវលៈក៏មានអត្តន័យអ្នកដាក់បែបសត្តអ្នកចេះបល័យណាអ្នកដាក់ឈ្មោះហ្នឹងឯងចឹងហើយចេះដាក់មិនក៏ព្រោះមិនដាក់អញ្ចឹងល្អញាតិញោមណាកុំដាក់ឈ្មោះអីណាលីសាលីស៊ូអីមិនដឹងប្រែថាម៉េចតែលឺឯងកូនគេដាក់ឈ្មោះអញ្ចឹងពេលខ្លះទៅជាឈ្មោះសាសគេទៅយើងស្ដាប់អត់យល់ន័យទេហើយបើឈ្មោះយើងដូចឈ្មោះដែលអាត្មាបញ្ជាក់មិញហ្នឹងឈ្មោះខ្លះមានអត្តន័យញាតិញោមឈ្មោះខ្លះឈ្មោះចេញមកគឺស្ដាប់ទៅមានអត្តន័យបើខ្លះទៅជាឈ្មោះយកពីបារាំងមកដាក់យកពីអង់គ្លេសមកដាក់មកវាដូចជាមិនដឹងថាម៉េចហើយដល់យើងប្រែស៊ីន័យមិនដឹងថាស៊ីត្រង់ណាហើយបើតាមនៃភាសាបាលីប្រែមកក៏មិនដឹងប្រែថាម៉េចឲ្យព្រោះស្ដាប់បបាក់ប្រែវិញអញ្ចឹងយ៉ាប់ដែរណាញោមដាក់ឈ្មោះកូនហ្នឹងដាក់ខ្មែរទៅអីយើង